សេចក្តីដំណាលថាកាលពីយូរលង់ណាស់មកហើយមានបងប្អូនប្រុសពីរនាក់នៅរួមសុខទុក្ខជាមួយគ្នាបន្ទាប់ពីឪពុកម្ដាយបានស្លាប់ចោលទៅពួកគេទាំងពីរពុំដែលមានភាពល្អកកនឹងគ្នានោះឡើយថ្ងៃមួយពួកគេបាននាំគ្នាទៅរករៀងសិលសាស្ត្រវិជ្ជាពីគ្រូតិសាបាមកដែលល្បីគេឈ្មោះនៅស្រុកឆ្ងាយបុរសបងមានអាយុ19ឆ្នាំរីឯបុរសប្អូនមានអាយុ16ឆ្នាំពេលបានធ្វើដំណើរទៅដល់សំណាក់គ្រូអាចារ្យនោះហើយអ្នកទាំងពីរក៏ឱនលំអនកាយហើយពោលដោយសម្ដីគួរសមថាបបិនលោកគ្រូអាចារ្យត្បិតខ្ញុំទាំងពីរអ្នកបងប្អូនហើយខ្ញុំទាំងពីរបានធ្វើដំណើរចេញទៅពីស្រុកកំណើតមកដល់ទីនេះក្នុងគោលបំណងមកសុំលោកគ្រូអាចារ្យរៀនសិលសាស្ត្រដើម្បីបានចំណេះវិជ្ជាក្រាន់ជាទីពឹងនៅថ្ងៃក្រោយហេតុនេះសូមលោកគ្រូមេត្តាសន្តោសដល់ខ្ញុំបាទទាំងពីរផងដោយឃើញថាអតចរិតក្មេងទាំងពីរនេះល្អហើយកំព្រាគ្មានទីពឹងផងនោះលោកអាចារ្យតិសាបមោកក៏បានពោលតបថាអូណាមិនអីទេគួរឲ្យអាណិតណាស់ឯងទាំងពីរអ្នកពិតជាក្មេងល្អមែនអត់ពីម្ដងឪពុកចេះនាំបងប្អូនស្វែងរកចំណេះវិជ្ជាបែបនេះណាស់ហើយចូលពួកឯងនៅទីនេះចុះចាំយើងជួយបង្ហាត់បង្រៀនសិលវិជ្ជាតែពួកឯងត្រូវយកចិត្តទុកដាក់ក្នុងការសិក្សានិងជួយធ្វើកិច្ចការនៅទីនេះផងណាបាទលោកគ្រូខ្ញុំបាទពីអ្នកបងប្អូនសូមអរគុណលោកគ្រូណាស់ដែលសន្តោសប្រោសប្រណីដល់ខ្ញុំទាំងពីរអ្នកនេះបរិសុទ្ធបងប្អូនទាំងពីរក្រោយពីលោកអាចារ្យទីសាបាមកបានទទួលឲ្យនៅជាមួយគ្នាហើយពួកគេទាំងពីរមានចិត្តរំភើបសប្បាយរីករាយឥតឧបមាហើយយកចិត្តទុកដាក់រៀនសូត្រនិងជួយធ្វើកិច្ចការងារសពបែបយ៉ាងគ្មានការធ្វេសប្រហែសសោះឡើយថ្ងៃមួយបុរសប្អូនឈ្មោះសុថាបាននិយាយទៅកាន់បងប្រុសវាថាបងប្រុសគិតទៅយើងពិតជាសំណាងមែនដោយបានលោកគ្រូក៏មានចិត្តសន្តោសចិត្តល្អជាមួយពួកយើងណាបងមែនហើយប្អូនប្រុសលោកគ្រូពិតជាមនុស្សល្អដែលយើងពិបាកនឹងរកដូចគាត់ណាស់ណាមួយបុណ្យប្រេងពីនេះជួយយិតយងយើងផងបានជាយើងមកជួយលោកគ្រូជាមនុស្សល្អបែបនេះតោះយើងនាំគ្នាទៅធ្វើការទៀតចុះពេលវេលាចេះតែកន្លងទៅលោកអាចារ្យទីសាបាមុខបានមើលឃើញចរិយាមារយាទក្មេងទាំងពីរល្អដូច្នេះគ្មានការប្រែប្រួលសោះឡើយក៏សម្រេចចិត្តលើកកូនស្រីរបស់គាត់ឈ្មោះមុនីរៀបចំផ្សំផ្គុំឲ្យទៅបរោះបងគឺសុដាคล้ายជាប្តីប្រពន្ធបន្តពូជពង្សវង្សត្រកូលតទៅក្រោយពីរៀបការរួចគាត់បាននិយាយទៅកាន់សុដាជាកូនប្រសាថាងាសុដាចាប់ពីពេលនេះតទៅកូនមិនមែនជាអ្នកក្រៅទៀតទេគឺជាកូនប្រសារបស់ពុកហើយដូចនេះចូលកូនត្រូវចេះស្រឡាញ់ភរិយារបស់កូនឲ្យបានល្អព្រោះពុកមានតែកូនស្រីនេះម្នាក់ទេម្យ៉ាងទៀតទ្រព្យសម្បត្តិរបស់ពុកទាំងប៉ុន្មានកូនគួរកប់បីគ្រប់គ្រងឲ្យបានល្អឬទេពុកទុកចិត្តលើកូនហើយកុំឲ្យពុកអស់សង្ឃឹមហើយនឹងប្រែព្រួលទៅជាអសារបងណាបាទលោកពុកមិនអីទេកូនមិនធ្វើឲ្យលោកពុកខកបំណងនោះឡើយមួយជីវិតកូន
ិតជាមិនអាចសងគុណលោកពុកបានរួចនោះទេចាប់តាំងពីថ្ងៃដែលសុដាបានប្រពន្ធមករវល់តែរីករាយជាមួយនឹងប្រពន្ធហើយម្យ៉ាងទៀតក្នុងចិត្តរបស់គេនឹកគិតចង់បានបុណ្យស័ក្តិធំគឺចង់ក្លាយទៅជាមន្ត្រីធំក្នុងរាជវាំងក៏មិនសូវមានពេលស្និទ្ធស្នាលជាមួយប្អូនប្រុសដូចគ្រាមុនដែរក្រោយមកបុរសជីប្អូនដែលឃើញថាបងប្រុសរបស់ខ្លួនមិនសូវយកចិត្តទុកដាក់មកលើរូបគេដូចគ្រាមុនក៏មានចិត្តក្រៀមក្រំត្បិតខ្លួនពុំតានមានគោលដៅច្បាស់លាស់នៅឡើយទាំងមុខរបរនិងគូអនាគតគិតចុះគិតឡើងរឹតតែចង្អៀតចិត្តឡើងទីបំផុតសុថាបានសម្រេចចិត្តចាក់ចេញពីបងប្រុសរបស់គេដោយស្ងៀមស្ងាត់គ្មានអ្នកណាបានដឹងឡើយពេលទៅដល់មាត់ស្ទឹងមួយដោយនៅហត់ពេញមួយថ្ងៃហើយនោះក៏បានចូលទៅសម្រាកក្រោមដើមជ្រៃធំមួយដែលមានម្លប់ត្រឈឹងត្រឈៃបន្ទាប់មកក៏ដេកលក់ទាំងទឹកមុខក្រៀមក្រំយ៉ាងកំសត់ក្រោមដើមឈើជ្រៃនោះទៅជួនពេលរាត្រីនោះសុថាដេកលក់មួយផាំងស្រាប់តែឃើញមនុស្សម្នាក់យ៉ាងធំសម្បើមឈរច្រងាងដៃម្ខាងកាន់ដំបងយ៉ាងធំមួយហើយស្រែកថាណែអានេះមកពីណាបានជាចូលមកកន្លែងអញដោយគ្មានការអោចធូបបូជាអ្វីសោះនោះណាក៏ដោយឲ្យតែចូលមកដល់ទីនេះគឺត្រូវតែគោរពអញបុរសសុថាពេលនោះមានការតក់ស្លុតភ័យញាប់ញ័រឥតឧបមាហើយបានតបទៅកាន់អរិយកាចនោះវិញដោយវាចាទន់ភ្លន់និងការអង្វរលន់តួថាអោលោកតាអើយសូមលោកតាមេត្តាអត់ទោសខ្ញុំផងបាទព្រោះខ្ញុំមានទុកក្រៀមក្រំជាប់តាមខ្លួនបានជាចូលមកជ្រកនៅទីនេះដោយមិនបាននឹកគិតថាត្រូវគោរពបូជាបែបណាហើយនេះសូមលោកតាមេត្តាលើកលែងខ្ញុំផងបាទទេអញមិនត្រូវការពីអណិតរបស់អាណាទេវើយអញត្រូវការតែលៀបសក្ការៈដែលបានមកពីការបូជាអញតែប៉ុណ្ណោះបើនោះណាមិនបូជាអញអញត្រូវតែផ្ដន់ទានអ្នកនោះជាមិនខានថាហើយអរិយកាចនោះបានលើកដំបងសិលចង្អុលបរោះកំសត់សុថារួចសោតមុនគីថាមិនយូរប៉ុន្មានកំឡោះសុថាក៏คลายទៅជាដុំថ្មមួយដុំសស្អាតស្ថិតនៅត្រង់ទីដែលឈរនោះឯងរីឯអរិយកាចនោះក៏បានអន់ថយបាត់ខ្លួនពេលនោះដែរចំណែកនិយាយពីបងសុដាវិញក្រោយពីដឹងថាប្អូនរបស់ខ្លួនបានចាក់ចេញដោយស្ងៀមស្ងាត់យ៉ាងនេះក៏នឹកគិតដល់ប្អូនត្បិតធ្លាប់កំសត់កំរជាមួយគ្នារួចក៏និយាយនឹងប្រពន្ធថាអោអូនអើយបងមានតែបងប្អូនពីរនាក់ក្រោយពីពុកនិងម៉ែក៏ស្លាប់ទៅបងនិងប្អូនបានហែឆ្លងកាត់ឧបសគ្គច្រើនណាស់ជាមួយនឹងគ្នាតែពេលនេះប្អូនប្រុសរបស់បងវាបានចាក់ចេញពីបងតែមិនដឹងមូលហេតុច្បាស់លាស់ធ្វើឲ្យបងបារម្ភណាស់បងមិនដឹងជាគេទៅទីណានោះទេបងគិតថាសូមអូននិងលោកពុកទៅតាមរកប្អូនហើយចាស់បងប្អូនរបស់បងក៏ដូចជាប្អូនរបស់ខ្ញុំដែរខ្ញុំក៏មានចិត្តអាណិតស្រណោះគេណាស់ដូចជាបងអញ្ចឹងសូមបងទៅតាមរកប្អូនឲ្យឆាប់ឃើញណាចឹងណាយ៉ាងណាសូមបងកុំភ្លេចផ្ដល់ដំណឹងឲ្យអូនផងចាំអូនទៅជម្រាបពុកតាមក្រោយទៅចុះបងសូមឲ្យបានសេចក្តីសុខតាមផ្លូវសុដាបានដើររកប្អូនអស់រយៈពេលជាច្រើនថ្ងៃគ្រប់ច្រកលហតាមបណ្ដាភូមិស្រុកតែរកមិនឃើញសោះ
អស់កម្លាំងពេកក៏ដើរឆ្ពោះទៅកាន់ស្ទឹងមួយដែលមានដើមជ្រៃធំនោះដើម្បីសម្រាកយកកម្លាំងហើយក៏បានឃើញដុំថ្មមួយយ៉ាងសស្អាតមានទំហំប៉ុនមនុស្សដូចជាកំពុងឈររងចាំអ្វីមួយសុដាយកដៃស្ទាបអង្អែលតែមិនដឹងថាថ្មនោះគឺជាប្អូនរបស់គេឡើយរួចក៏បានអង្គុយផ្អែកគល់ជ្រៃបិទភ្នែកនឹកគិតដល់ប្អូនទាំងលងលក់មួយផែងខណៈនោះស្រាប់តែអរកាចេញមកសំឡុតនិងគំរាមដូចមុនទៀតដោយពោលវាចាថាណែអើឯងជាអ្នកណាមកដល់ទីនេះហើយមានការគោះសំនឹងអញសោះដូច្នេះអញត្រូវតែផ្ដន់ទីឯងឲ្យអន្តរាយនៅពេលនេះអោលោកតាអើយមេតាខ្ញុំផងខ្ញុំធ្វើដំណើរស្វែងរកប្អូនរបស់ខ្ញុំដែលបាត់ខ្លួនជាច្រើនថ្ងៃមកហើយមិនដឹងថាវានៅទីណានោះទេតើលោកតាបានឃើញប្អូនរបស់ខ្ញុំដែរឬទេសូមជួយប្រាប់ខ្ញុំផងទេអញគ្មានឃើញប្អូនណាទេបើឯងចង់ឃើញចង់ជួបប្អូនឯងនោះចាំអញជួយឲ្យជួបបានគឺដុំថ្មដែលឯងចូលចិត្តនេះហើយជាប្អូនរបស់ឯងនោះថាតែប៉ុណ្ណោះអរិយកាចនោះបានលើកដំបងសិលចង្អុលទៅសុដាដោយសូត្រមន្តគាថាដូចមុនទៀតសុដាក៏បានក្លាយទៅជាដើមស្លាមួយរំពេចដោះក្បែរដុំថ្មដែលជាប្អូនគួរឲ្យអាសូរពន់ពេកថ្លែងពីភរិយាដែលបាត់ប្តីយូរពេកក៏បានលីឪពុកមកតាមរកប្តីតែរកយ៉ាងណាក៏មិនឃើញឡើយនាងដើរឆ្លងកាត់ព្រៃកាត់វាលតែម្នាក់ឯងមានតែសត្វសាហាវយំខ្នងជាគ្នាប៉ុណ្ណោះនាងដើរដើរទៅក៏បានទៅដល់មាត់ស្ទឹងនិងដើមជ្រៃធំនោះទៀតហើយបានឃើញដើមស្លាលូតលាស់ល្អបែកមែកធាងមានផ្លែផ្កាសំយោគផ្កាក្បែរដុំថ្មនោះនាងបានតម្រេតខ្លួនគេងនៅក្រោមដើមស្លានោះលងលក់មួយសន្ទុះស្រាប់តែអរិយកាចង្រៃដដែលនោះវាចេញមកសំឡុតនាងទំនងដូចមុនទៀតថាយើនាងឯងជាអ្នកណាហ៊ានចូលមកកន្លែងយើងផងឯងអញត្រូវតែបំផ្លាញជីវិតនាងឯងក្នុងពេលនេះនាងបានពោលអង្វរអរិយកាចង្រៃនោះដោយពោលពាក្យថាសំលោកមេតាអនុដននាងខ្ញុំផងចោះត្បិតខ្ញុំនេះមកតាមរកប្តីនឹងប្អូនថ្លៃមិនឃើញសោះមុននឹងខ្ញុំស្លាប់បានលោកតាដឹងសូមជួយប្រាប់ខ្ញុំផងបើខ្ញុំបានជួបប្តីនឹងប្អូនហើយខ្ញុំសុខចិត្តបូជាជីវិតមិនស្ដាយទេអរិយកាចង្រៃចិត្តឫស្យាឥតធមេតានោះបានពោលចំអកមកនាងមុនីវិញថាបើនាងឯងចង់ជួបប្តីនឹងប្អូនថ្លៃរបស់នាងវិញមិនអីទេចាំអញបំពេញបំណងឲ្យនាងចោះដើមសាលានេះហើយជាប្តីរបស់នាងឯដុំថ្មនេះគឺជាប្អូនថ្លៃរបស់នាងណ៎ហើយចោះអញនឹងឲ្យនាងបានណែបណិតជាមួយនឹងប្តីរបស់នាងទៀតអរិយកាចង្រៃឥតមេត្តាគ្រាន់តែថារួចដូច្នោះក៏លើកដំបងចង្អុលមករូបនាងដោយសូត្រវេទមន្តគាថាដូចមុនទៀតនាងក៏คล้ายទៅជាដើមមលូវាឡើងលើដើមស្លាមានស្លឹកខៀវខ្ចីមួយរំពេចអរិយកាចនោះក៏អន់ថយបាត់ខ្លួនទៅចំណេក្រោយមក
មានព្រះរាជាមួយអង្គបានជាងមកដល់កន្លែងនេះជាមួយនឹងពលសេនាយោធាជាច្រើនហើយបានជាងចូលទៅក្នុងទីសម្រាប់ទីនោះក៏តូតឃើញដើមស្លាដើមម្លូនិងដុំថ្មសស្អាតដោះលូតលាស់ប្រទាក់លើគ្នាគួរឲ្យចង់គយគន់ដោយឃើញហេតុដូច្នេះហើយក៏បានសាកសួរទៅអ្នកស្រុកភូមិក្បែរនោះអ្នកស្រុកភូមិដែលនៅក្បែរនោះបានដឹងរឿងបានទូលដល់ព្រះរាជាសព្វគ្រប់ក្រោយមកពីការជ្រាបហើយព្រះអង្គធ្វើការពិសោធន៍ដោយឲ្យអាមាត្យយកស្រាមកហើយបេះផ្លែស្លាបេះស្លឹកម្លូយកទៅដាក់ពីលើដុំថ្មសស្អាតនោះរួចចាក់ស្រាស្រោចពីលើវត្ថុទាំង3ក្នុងគ្រានោះវត្ថុទាំង3ក៏រលីជាទឹកមានពណ៌ក្រហមដូចជាឈាមហូរធ្លាក់ចុះទៅលើផ្ទៃធរណីមួយរំពេចព្រះរាជាដោយឃើញឧបតវៈហេតុចម្លែកយ៉ាងនោះទ្រង់ក៏ឆ្វែងយល់ថាអ្នកទាំង3កាលពីជាតិមុនគឺស្រឡាញ់គ្នាណាស់បានជាជាតិនេះនៅតែរួមធាតជាមួយនិងរស់ជាតិជាមួយគ្នាយ៉ាងនេះទៀតក្រោយមកទ្រង់បានបញ្ញត្តិឲ្យអ្នកនគរយកដើមស្លាមលូយកទៅដាំគ្រប់ផ្ទះហើយបើមានពិធីមង្គលអ្វីមួយនោះត្រូវយកស្លាមលូនេះជានិមិត្តរូបកុំបីខានរីឯថ្មវិញអ្នកស្រុកយកទៅដុតធ្វើកំបោរទុកសម្រាប់បរិភោគជាមួយស្លាមលូរហូតមកដល់សពថ្ងៃនេះ